ក្រុមហ៊ុនវេទមន្តកំពូលសម្រោះបើកទទួលសមាជិកថ្មីនឹងជ្រើសរើសដំណាងចែកចាយទូតាមប្រទេសកម្មវិធីបរោះទេពអឹមជីធីប៊ីនារីវេទមន្តកំពូលសម្រោះជួយបង្រឹកលោកអ្នកដែលអាចរកចំណូលបានចាប់ពីខ្ទង់ពាន់រហូតដល់ខ្ទង់ម៉ឺនអឹមមូស៊ីកបេងអេនអាកាដេមីទទួលបង្រៀនផ្នែកចម្រៀងបទពីដើមនិងបទសម័យគ្រប់វ័យខេស្មាតមេឌីាផលិតស្ពតផ្សព្វផ្សាយពាណិជ្ជកម្មតូចធំគ្រប់ប្រភេទ